ត្រឹម17ថ្ងៃនៃឆ្នាំ2024ជប៉ុនជួបគ្រោះថ្នាក់យន្តហោះ2ករណីបើកតំព័រឆ្នាំថ្មី2024បានត្រឹមរយៈពេល17ថ្ងៃប្រទេសជប៉ុនបានជួបហេតុការណ៍ដកអាក្រក់ជាច្រើនដែលរួមមានគ្រោះរញ្ជួយដីនិងគ្រោះថ្នាក់យន្តហោះបុកគ្នារហូតដល់2ករណី កាលពីថ្ងៃអង្គារទី2ខែមករាយន្តហោះរបស់ក្រុមហ៊ុន Japan Airlines បានបុកជាមួយយន្តហោះចម្ងំស្មត់ខណៈពេលចុះចតនៅអាកាសយានដ្ឋាន Haneda នៃរដ្ឋធានីតូក្យូដោយបង្ខំឲ្យអ្នកដំណើររាប់រយនាក់រត់គឹកក្លួនចេញភ្លាមៗហើយយន្តហោះក៏ផ្ទុះឆាបឆេះតែម្ដងហើយរំលងបានជាង10ថ្ងៃពលគឺនៅថ្ងៃទី16ខែមករាម្សិលមិញយន្តហោះរបស់ក្រុមហ៊ុនអាកាសចរណ៍ Korean Air បានប៉ះទង្គិចជាមួយនឹងយន្តហោះ Cathay Pacific ដែលកំពុងចតចោលខណៈកំពុងធ្វើដំណើរទៅកាន់ផ្លូវរត់ចម្ពោះហេតុការណ៍ចុងក្រោយបង្ហើបសម្ដេចកិច្ចបានលើកថាវាកើតឡើងកាលពីវេលាម៉ោង5:30នាទីល្ងាចម៉ោងនៅក្នុងប្រទេសជប៉ុនមន្ត្រីអាកាសចរបានលើកបានលើកថាជើងហោះហើរ Korean Air មានអ្នកដំណើរ289អ្នកនៅលើយន្តហោះយន្តហោះនោះគ្រងនឹងធ្វើដំណើរទៅកាន់ទីក្រុងសេអ៊ូលប៉ុន្តែជាអកុសលយន្តហោះមួយនោះបានបុកជាមួយនឹងយន្តហោះ Cathay Pacific ណាល់ចតចោលបន្ទាប់ពីអ្នកដំណើរទាំងអស់ពីទីក្រុងហុងកុងបានចុះពីលើយុនហោះរូបភាពវីដេអូរបស់ទូរទស្សន៍ជប៉ុន NAK បានបញ្ជាក់ថាចុងស្លាបខាងឆ្វេងរបស់យុនហោះ Korean Air ត្រូវបានខូចខាតហើយផ្នែកខាងក្រោយនៃយុនហោះ Cathay Pacific ក៏រងការខូចខាតដូចគ្នា មន្ត្រ <twa> ីប្រលៀនយន្តហោះបានបច្ចាក់ថាមិនមានភ្លើងឆេះឬលេចធ្លីប្រេងទេមន្ត្រីអាកាសចរបានអះអាងថាយានសណ្ដောင်းយន្តហោះ Korean Air បានរអិលលើផ្លូវធ្លាក់ដោយសារព្រឺទើបបណ្ដាលឲ្យមានហេតុការណ៍នេះកើតឡើងសូមរំលឹកថាឧបទ្ទហេតុការណ៍នេះថ្ងៃទី2ខែមិថុនាកន្លងទៅ មានអ្នកដំណើរលើយន្តហោះ Japan Airlines តាមម្នាក់បានស្លាប់ទេតែមនុស្ស5នាក់នៅលើយន្តហោះរបស់ក្រុមហ៊ុនជប៉ុនបានបាត់បង់ជីវិតហេតុការណ៍នេះពេលនោះកើតឡើងស្របពេលដែលប្រទេសជប៉ុនកំពុងប្រឈមនឹងគ្រោះរញ្ជួយដីដ៏អាក្រក់ដែលបានសម្លាប់មនុស្សរាប់រយនាក់រួចទៅហើយ រ <pyatled> ដ្ឋមន្ត្រីក្រសួងដឹកជញ្ជូនលោកតេស៊ូអូសៃតូបានបញ្ជាក់ថាមនុស្ស379នាក់នៅលើជើងហោះហើរ JAL 516បានចេញដោយសវត្ថិភាពមុនពេលដែលយន្តហោះ Airbus A350 ត្រូវបានឆាបឆេះយ៉ាងសន្ធោសន្ធៅលោកបន្តថាអ្នកបើកបរយន្តហោះរបស់ឈ្មំមឆ្នេរសមុទ្របានរត់គិតខ្លួនប៉ុន្តែមនុស្ស5នាក់ផ្សេងទៀតនៅលើនោះបានបាត់បង់ជីវិតលោកសេតូកូហិរ៉ាអូកា ក្រុមការិយាល័យអាកាសចរស៊ីវិលនៃក្រសួងដឹកជញ្ជូនបាននិយាយថាការបុកគ្នានៅពេលដែលយន្តហោះក្រុមហ៊ុន Japan Airlines បានចោះចតនៅលើផ្លូវហ្វ្លូវរបស់អាកាសយានដ្ឋាន Haneda ដែលយន្តហោះឆ្នាំឆ្នំឆ្នេរសមុទ្រកំពុងរៀបចំហោះហើរ